ខ្ញុំភ្លេចប្រាប់អ្នកនរនេះថ្ងៃនេះក៏ខ្ញុំបានឃើញវីដេអូមួយដែលពីការស្រាវជ្រាវភ្លឺរបស់លោកចាប់សេរុនណាដែលគាត់ជាតំណាងរបស់ OL ជាប៉ុន្តែគាត់ចេញទៅសលេងមកឯង
Ở bạn phải tranh mục ấy nhưng kết thai bảo sân gì phụ quát ba lo men phụ quát cua tại phải tranh mục nó phải để phơi video bỏ chạy gì chẳng lẽ bạn càng là cho ba và thay em tiệt nó nick kêu chia chấm nốt mỗi đề đảm bay đo một chất đo con này phở bè chấm bồi đường âu ở đây bị bố cam phi ở vậy là phụ quát phơi bị chấn con mình cả lại nghe để đo một chất đo này phở bè còn nó tha nhưng khơi nhận được quát vinh dụ còn ai ở thua ban lôi mà bên bật mềm cả lại những cứ mơ khơi giờ nhầm thay nhầm mơ khơi nhầm thay nhầm mơ khơi nhầm thòn chấm nốt nằng chăng còn là nhóm kết thả vì toàn mình cả lấy nhá để những ai bật chạm trong căn là chấm ba căn là tha bắt đo từ một chất đo là phở bè chẳng tới ai là ngay khỏi bị đã lôi ticket ấy bị đã lôi tràn tới mình bằng hai chẳng tới nên nhau có hiện dễ nhưng khỏi ai nhau phần một giặt chỉ muốn này giờ mình mến nhóm ban với ca sao và căn tới căn không muốn được con là con tại vì dụ nó ngay chẳng tại toàn chỉ muốn những cái phư ní có ban bằng phư tại toàn chỉ muốn lịch khách để ban bạn để sai vì khang cả xuống này chỉ cắm rồi chỉ cả xuống ca bỏ được tiền nó này còn là chiếc ca bằng phư tại toàn chỉ muốn những ca bỏ trái vì cá vị nỉ dốt cho mỗi gram hôn tay bằng nọ. Vì hữu chí nà chạc Campuchia, chít, sát ná, bìa mạ hạc sát. Khi nhóm bàn về địa sinh này trái chạp xa rốn, chí nì sẽ thân nạc bà rinh bạc chân cấp bố, dô thí chùm nôn tì bàm bí, xôm thư cá sát bàm phlư, đa cầm bông tè miên bà nhà hà lưu sẵn cùng chít, nìa bê bà chập bọn. Khi nông niêm khi nhóm chí cừu nâng chí mê cớm, đại chia đâm nang robot samat chức tiếng ốc, xôm thưa ca sài bấm phứ, chun đoan lô protein chìm đôi tỏ tử. Khănong niêm, cầm nâng chia samat chức OL football tiếng ốc, đại cầm pong tai vinh yok chưa mui cầm hồn bật tử, xôm thưa ca sài bấm phứ, đại miên lô kru chạp sờ rôn chia đâm nang, chấm pom hà chun, đại cầm pong yul chờ lâm một lời cầm hồn OL football, ở bán chìm thả. Ca cho vinh yok ni. Sốt sân chỉ ca smart chất của miền ca bằng khách bằng khóm lại. Cảm hôn OL football mình mến chỉ là bánh phân hứa đôi bóng bốn xong là than nụ lại. Hai cô mình mến chỉ là bánh xì xong đại lối đã lùi rư luộc thuốc xong bát một linh phân hứa chạy xì xong đôi bộ phết bát tước tam bộ phân online khó chụp áp lại. Pro OL football ní cứ chỉ bộ phết cây là đại miền bộ phốp chụp áp lứa ពី ប្រទេស បារាំង ដែល មាន កំណើត តាំង ពី ឆ្នាំ 1950 មក ម្ល៉េះ ហើយ ក៏ មាន រយៈ កាល 72 ឆ្នាំ មក ហើយ បច្ចុប្បន្ន នេះ បាន មក ដល់ ប្រទេស កម្ពុជា ដែល មាន លោក ប្រធាន លូរី ជា ជន ជាតិ សិង្ហបុរី ជា អ្នក គ្រប់ គ្រង និង យក មក ផ្សព្វផ្សាយ ដល់ ប្រជា ពលរដ្ឋ ដែល កំពុង ជួប ទុក្ខ លំបាក ក្រោយ ពី ត្រូវ សង្គ្រាម ជំងឺ កូវីដ វាយ ប្រហារ បាត់ បង់ ការ ងារ បាត់ បង់ ចំណូល ស្ទើរ តែ គ្រប់ គ្នា hai cậu bạn cho mình đi dục dạng rịch rì. Rồi chấp tăng bị buộc nhóm cho mình đi dục chứ mùi cầm hôn OL football cứ mình đại khát bóng xông bay tại prạng mùi cạng mùi xên lùi khả mai lời. Tôi tư vĩnh, cầm hôn bạn phát đo chi hôn đại kết chi phía rồi bởi trăm tháng ngày xâm rạp xa ma chức riêng rồi tháng ngày rồi hốt đo bày đoàn đại xả rộp chi phía rồi bày chất bởi mùi phía rồi xâm rạp xa ma chức cực này. បច្ចុប្បន្ន យើង ខ្ញុំ ជា សមាជិក សត្វ តែ ទទួល ផល ចំណេញ ពី ការ វិនិយោគ ជួយ ដល់ ជីវភាព ដោះ ទាំង បំណុល ទិញ បាន សម្ភារៈ ល្អ ល្អ ព្រម ទាំង បាន មាន សុភ័ក្រ មង្គល ក្នុង គ្រួសារ ទៀត ផង ក្នុង នាម ខ្ញុំ ជា សមាជិក ក្រុម ហ៊ុន OL Football សូម ចូល រួម បញ្ជាក់ ដល់ បង ប្អូន ដែល ជា មហា ជន ដែល មិន បាន ចូល រួម ទាំង អស់ មេត្តា ជ្រាប nâng dùa bì câu cá nâng cô bóng nông rồi bọc cọng hôn OL Football ở bàn chúng ta thả. Cọng dương, tại tại bóng cát môn ý thị xâm rạp chúi đo lục ta lục dì xa thả bàn rượt, xa xa nô xa lục cú nệ cú mình trái đi chá ca cọp thân ạ tiếng phùm khung rồi hốt đo khai hát chí chả đàn. Đại chúc rùa mô hàn trái bì tức chùm nôn nông bê thamay nì đôi bóng ôn mà chuôn bàn khơi xa cà mập hiếp ta mòn đánh xung cung bất tường. Prom tìm miền ca cho rùm, rồi bỏ mặt trái đầm bón, và đọc bán xa xa đọc rộng ca nghi chi hô hai, nâng bẩn tàu bẩn tuộm. Đôi chân này, xôm bóng bóng hạ chuôn, mẹ ta tam đàn nâng về phía Svang Yol ở bán si chùm rứ, thả ta cọng hôn rộng bóng ổ ẩn ní, chi cọng hôn bóng, đã hiên châm nay lùi ở rộp liên đô la, một chui chuôn kênh cổ, hơi dốt một niệm đọc đô la một phê đô la ní, mên rưu khỏi giang nà. Xôm công chọn nâng vi đâm lại vi praha một lưu ổ ở năm vụ dưỡng lên lập bánh xì xong khó chế bạp nâng bằng plan trọc xâm bát bằng tỏ tiền. Vụ khăn niêm vụ dưỡng phát tửa đã chia xa mát trực tiếng ổn ní bổng miên nô nam ảnh nhé bán bát bóng thạ vị ca
ឬទ្រព្យសម្បត្តិដោយសារក្រុមហ៊ុនឆោបោកឡើយហើយយើងខ្ញុំសូមអះអាងថាក្រុមហ៊ុន OL Football មិនមែនជាក្រុមហ៊ុនដែលនាំលបែងស៊ីសងដោយពាក្យចចាមអារាមរបស់ជនអគតិបានបង្កាច់បង្ខូចដែលខ្លួនផ្ទាល់មិនយល់ពីក្រុមហ៊ុន OL ច្បាស់ជាចុងក្រោយយើងខ្ញុំសូមវិនិច្ឆ័យដោយស្ងៀមស្ងាត់និងមិនតបតជាមួយជនអគតិមួយចំនួនឡើយការវិនិច្ឆ័យរបស់យើងវាជាសិទ្ធិសេរីភាពរបស់យើងការធ្វើជំនួញរបស់យើងវាមិនពាក់ព័ន្ធទៅនឹងគោលនយោបាយនៃការបំផ្លាញជាតិណាមួយឡើយហើយក៏សូមជូនពរលោកប្រធានមានសុខភាពល្អនិងទទួលជ័យជំនះគ្រប់ភារកិច្ចសូមអរគុណខ្ញុំថាការអំភ្លឺរបស់គាត់និយាយថាអត់បានបោកប្រាស់ដូចតែពាក្យគេថាទេក្រុមហ៊ុនពួកគាត់បានជួយទៅលើជនក្រីក្រនិងខ្វះខាតជាច្រើនអញ្ចឹងទៅកន្លងមកដូចតែបានឃើញពីភាពជាក់ស្ដែងនិងមានសកម្មភាពធ្វើសប្បុរសធម៌អញ្ចឹងទៅហើយគាត់ថាក្រុមហ៊ុននេះមិនមែនជាក្រុមហ៊ុនលបាយស៊ីសងអីទេទាំងតែក្រុមហ៊ុននេះខ្ញុំមើលឃើញទៅគឺជាការលក្ខណៈដាក់ភ្នាល់ជាមួយនឹងបាល់ទាត់អីចឹងទៅអ្នកនរនេះប៉ុន្តែមានភាគរយមានអីត្រឡប់មកវិញអីចឹងទៅអឺដែលអាចនិយាយថាគាត់ថាគាត់ជាក្រុមហ៊ុនដែលវិនិយោគដែលបានធំធេងនិងជាសិទ្ធិសេរីភាពរបស់ពួកគាត់អីចឹងទៅអញ្ចឹងយកមានទៅសិទ្ធិអីទៅផ្ដំទាពួកគាត់នឹងការវិនិយោគវាការវិនិយោគពួកគាត់ជាសិទ្ធិសេរីភាពរបស់ពួកគាត់អ្វីខ្ញុំបានតាមបានជាក់ស្ដែងបន្ទាប់ពីក្រសួងបានចេញលិខិតបដិសេធមួយនេះខ្ញុំឃើញ Channel YouTube មួយចំនួនដែលខ្ញុំបាន notice កន្លងមកពីព្រោះមករយៈនេះខ្ញុំអង្គុយមើលម្នាក់នរនេះខ្ញុំអង្គុយតាមបានតែខ្ញុំអត់ទាន់ហ៊ាននិយាយអីទេខ្ញុំបាន notice នៅពេលដែលក្រសួងពាណិជ្ជកម្មគាត់ចេញលិខិតបដិសេធមួយនឹងមកខ្ញុំបានចូលទៅ check Channel YouTube មួយចំនួនដែលមាន view ច្រើនតាក់ទងជាមួយនឹងការអស់ទាញទៅលើការផ្សព្វផ្សាយឲ្យចោះឈ្មោះវិនិយោគជាមួយនឹង OL ពួកគាត់បានធ្វើការ remove វីដេអូនោះចេញភ្លាមផងដែរប៉ុន្តែក៏នៅឃើញ channel មួយចំនួននៅមានវីដេអូធម្មតាចំណុចមួយនេះខ្ញុំក៏អាចនិយាយថាខ្ញុំចាប់ប្រកាន់ទៅកាន់ក្រុមហ៊ុននេះបោកឬយ៉ាងណាប៉ុន្តែបងប្អូនអាចប្រើការពិចារណាបានដោយខ្លួនឯងខ្ញុំបានធ្វើតែប្រាប់បងប្អូនចំពោះអ្វីដែលជាក់ស្ដែងជូនបំណងការវិនិយោគរបស់បងប្អូនគឺជាការសម្រេចចិត្តរបស់ខ្លួនឯងនិងទទួលខុសត្រូវខ្លួនឯងរាល់ពេលដែលខាត់បងឬពេលមានបញ្ហាផ្សេងផ្សេងនៃខ្លួនឯងខ្ញុំខ្លាចតែម្យ៉ាងដល់ពេលថ្ងៃក្រោយទៅមានបញ្ហាអ្នកដែលគាត់កំពុងតែព្យាយាមប្រថុយឲ្យក្រុមហ៊ុនវិនិយោគមួយនេះគាត់ទៅដាក់ពាក្យបណ្ដឹងអ្នកនរនេះកុំឲ្យសមត្ថកិច្ចឈឺក្បាលអាហ្នឹងខ្ញុំបញ្ជាក់ប្រាប់ឲ្យហើយប្រយ័ត្នដល់ខ្លួនឯងពេលមានបញ្ហាទទួលខុសត្រូវដល់ខ្លួនឯងកុំឲ្យពេលមានបញ្ហាទៅរកសមត្ថកិច្ចឲ្យនាំគាត់ឈឺក្បាលពុនពោះនេះគឺជាការសម្រេចចិត្តរបស់អ្នកទាំងអស់គ្នាដល់ខ្លួនឯងទេខ្ញុំគ្រាន់តែប្រាប់ឡើងហ្នឹងប៉ុន្តែការប្របការបោកប្រាស់គឺជារឿងមួយដែលប្រឈមមុខច្បាប់អារឿងហ្នឹងវារឿងផ្សេងមួយទៀតចឹងដែរចំណុចដែលអ្នកវិនិយោគអ្នកថាទៅទទួលខ្លួនឯងហើយវីដេអូមួយនេះខ្ញុំក៏អត់បានទៅប្រឡែមខ្ញុំមានចំណុចមួយណាស់ដែលខ្ញុំនិយាយថាក្រុមហ៊ុនហ្នឹងបោកដែរអញ្ចឹងខ្ញុំសង្ឃឹមថាអ្នកដែលគាត់កំពុងតែវិនិយោគមួយក្រុមហ៊ុនមួយនេះគាត់អាចធ្វើការចូលមកខមមិនបានដោយគាត់ប្រាប់ប្រាស់មតិរបស់ពួកគាត់ឲ្យចាំធ្វើខ្ញុំសូមមិនទទួលយកបើសិនជាមានមតិមួយណាជេរយ៉ាងដែរពីព្រោះកន្លងមកខ្ញុំឃើញវីដេអូជាច្រើនដែលធ្វើតាក់ទងជាមួយ negative ជាមួយនឹងក្រុមហ៊ុនមួយនេះចែកតែទទួលបានការរិះគន់និងការជេរពីអ្នកដែលគាត់កំពុងតែវិនិយោគជាមួយនឹងក្រុមហ៊ុនមួយនេះប៉ុន្តែអ្វីខ្ញុំមើលឃើញគឺពួកគាត់ពាក្យច្រើនពួកគាត់ធ្វើប្រះទាំង fake account ទៅអ្នកនរនេះគឺអស់ជាចំណុចមួយដែលអ្នកនរនេះដែលអ្នកកំពុងតែវិនិយោគនិងអ្នកដែលកំពុងតែផ្សព្វផ្សាយជាមួយក្រុមហ៊ុនមួយនេះដែលជាទង្វើមួយដែលធ្វើចេញមកមិនទាន់អាចបញ្ជាក់បានថាក្រុមហ៊ុនមួយនេះមានប្រភពច្បាស់លាស់មកពីខាងណាទេចំណុចមួយហ្នឹងក៏ខ្ញុំអាចនិយាយពីព្រោះមានចំណុចដែលខ្ញុំចាប់បានច្រើនមែនទែនដែលខ្ញុំបានរៀបរាប់នៅក្នុងវីដេអូមួយហ្នឹងដែលទី1គឺតាក់ទងជាមួយលិខិតដែលចេញមកថាមានច្បាប់មានចោះបញ្ជីធំធៅហ្នឹងក៏រឿងមួយដែលគាត់បានខ្លាំងមិនឡំទី2គេហាក់តម្ពួររបស់គាត់មិនមែនប្រើ AI គឺជាលក្ខណៈប្រើដោយមនុស្សដែលផ្ទាល់ដែលគាត់ពេលយើងដាក់លុយយើងបាញ់លុយទៅកាន់គណនីទៅហើយយើង screenshot បានគាត់វេមកចាហើយចំណុចទី3ដែលខ្ញុំបាននិយាយហ្នឹងគឺគាត់មិនទាន់មានការបកស្រាយមួយណាដែលមានការចេញមុខធំធៅពីតំណាងណាមួយដែលគាត់គាត់ទៅធ្វើជាលក្ខណៈវីដេអូធម្មតាហើយក៏មិនទាន់មានការបកស្រាយពាក់ព័ន្ធជាមួយលិខិតច្បាប់នឹងដែរគាត់គួរតែមានណឹងមួយចំណុចមួយទៀតដែលខ្ញុំមើលឃើញចុងក្រោយហ្នឹងគឺតាក់ទងជាមួយនឹងបញ្ហានៅពេលដែលមានគេធ្វើវីដេអូតាក់ទងជាមួយនឹងភាពអវិជ្ជមានពីក្រុមហ៊ុនវីដេអូមួយនេះគឺតែងតែមានអ្នកដែលគាត់ចូលមកព្យាយាមការពារហើយពាក្យច្រើនគឺសិតតែជា fake account ទៀតអាចនិយាយបានថាមាន account ពិតខ្លះដែរដែលគាត់កំពុងតែវិនិយោគប៉ុន្តែក៏មាន fake account ដែរហេតុអីបានចាំបាច់ត្រូវតែមាន fake account ដើម្បីចូលមកព្យាយាម protect នឹងការពារទៅលើក្រុមអូនវិនិយោគមួយហ្នឹងអញ្ចឹងនេះជាប្រមាណចំណុចដែលខ្ញុំដាក់ឲ្យអ្នករស់នេះដើម្បីឲ្យធ្វើការពិចារណាដោយខ្លួនឯងមុននឹងសម្រេចចិត្តវិនិយោគទៅកាន់ក្រុមហ៊ុនមួយនេះអញ្ចឹងYeah, take your own risk. I mean, you're trying to. Bye-bye.